គ្រូផ្លឹងតុបលែងជាប់ហើយបានដាក់ធ្ងន់ធ្ងរទៅកាន់បរិសិទ្ធរេនប្រមាណអ្នកស្រែនិងអ្នកលួទំងបាសម្នាក់ដែលមើលងាយអ្នកស្រែបងប្អូនជាទីគោរពរាប់នេះគឺជារោគរាលដាលរបស់សង្គមដែលយើងហៅថាមហារីកក្នុងសង្គមនៅក្នុងមួយរយៈចុងក្រោយនេះមានបុគ្គលមួយចំនួនបានបង្កើតវីដេអូខាន់ថាន់ជាករណីមើលងាយអ្នកស្រែនិងជាពិសេសរហូតទៅបានដល់ការគ្រប់គ្រងនិងចាប់អារម្មណ៍ខ្លាំងដោយសារតែពួកគេមើលងាយហើយສົមតោមើលងាយហើយສົមតោ ដោយมันមានករណីハ ਉ យកមកណែនាំអប្រុមនោះឬក៏มันមានការធ្វើកិច្ចសន្យាអ្វីមួយ ទៅបណ្ដាលឲ្យក្រុមទាំងនេះហ៊ានបង្កើតវីដេអូក្នុងករណីមើលងាយចំពោះពលរដ្ឋខ្មែរទូទៅនឹងជាពិសេសបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅតាមស្រុកស្រែចំការដោយពួកគាត់សុទ្ធតែជាមនុស្សត្រឹមត្រូវល្អប៉ុន្តែបែបជាមានបុគ្គលលួចអនឡាញមួយចំនួនដើម្បីតែ view ដើម្បីតែទទួលបាននូវការគ្រប់គ្រងល្បីល្បាញបុគ្គលទាំងនេះហ៊ានធ្វើសកម្មភាពក្នុងករណីបង្កើត content ក្នុងករណីបង្កើតឲ្យមានការមើលងាយនិងបង្កើតឲ្យមានការរី នឹងបង្កើតឲ្យមានការស្អប់នៅក្នុងសង្គមដោយសារតែបង្កលទាំងនេះបានយកវីដេអូនេះករណីបង្កកើតឡើងដល់បីធ្វើ content នៃករណីមើងងាយអ្នកស្រែដោយជាងនៅពេលថ្មីថ្មីនេះជាដើមបកលម្នាក់ឈ្មោះហ្វងលីដែលត្រូវបានគេស្គាល់ថាជាអ្នកលក់ផលិតផលតាម online បាយជាបង្កកើតនៅវីដេអូ content នៃការបង្កកើតគឺការមើងងាយអ្នកស្រែរហូតដល់ឆ្លងដល់អ្នកលក់ក្នុងบ้านម្នាក់ទៀត ក៏បានចេញវីដេអូមើលងាយអ្នកស្រែដូចគ្នាដោយដាក់កប់កប់មកតែម្ដងថាសួតតែអ្នកស្រែគ្មានពេលអបស្រីដោយអ្នកភ្នំពេញទេអ្នកស្រែគ្មានស្រីអបនិងដេកជាមួយនិងដូចជាខ្លួនជាដើមករណីនេះកាន់តែបង្កឲ្យមានការចាប់អារម្មណ៍បន្ថែមទៀតបើមិនជាសមាជិកឬអាញាធោ មហាបកគោលទាំងនេះយកមកណែនាំអប់រំទេមហារិទ្ធនៅក្នុងសង្គមនឹងកើតមានឡើងកាន់តែច្រើនការតែខ្លាំងឡើងខ្លាំងឡើងនៅពេលនោះផងដែរយុវជនរបស់យើងមួយចំនួននឹងបង្កើតវីដេអូ content បែបនេះកាន់តែច្រើនដើម្បីតេកទៀងចំណាប់អារម្មណ៍និងជាពិសេសយកអ្នកស្រែមកធ្វើជាប្រទីនបតដោយចំណុចកម្មៃប្រចាំរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត កាន់តែក្តៅហើយពពាន់ជាមួយនឹងរឿងរ៉ាវដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍របស់អ្នកស៊ីតរេននិងអ្នកលួច thongba ត្រូវបានគ្រូភ្លើងតុបលែងជាប់ហើយដោយសារតែការយោគយល់អស្ចារ្យខ្ពស់ពេកទើបបណ្ដាលឲ្យអ្នកលួច thongba ម្នាក់ទៀតចេញមកប្រមាថធ្ងន់ធ្ងរចំពោះអ្នកស្រែដោយលើកឡើងសុតតែថាអ្នកស្រែគ្មានស្រីស្អាតអបទេអ្នកស្រែគឺស្រែងង มันមានពេលវេលាសម្រាប់អបគ្រួសារជាដើមករណីនេះរហូតដល់ថ្នាក់ធ្វើឲ្យគ្រូភ្លើងពិតជាហួសចិត្តយ៉ាងខ្លាំងបានចេញវីដេអូទាំងរត្រីយប់និងដាក់ធ្ងន់ធ្ងន់ទៅកាន់បកគលទាំងនេះដែលបង្កើតនៅវីដេអូ content នៃករណីមើលងាយចំពោះបងប្អូនប្រជាពលរដ្ឋស្រុកស្រែចំការនិងគ្រូភ្លើងបានលើកឡើងថាពួកអស់នេះគឺជាពួកបំពល់សង្គមនិងបំផោមសង្គមដែលជាពិសេសបង្កើតឲ្យមានការស្អប់ផ្ទើមនៅក្នុងសង្គម បងកើតឲ្យមានការរើសអើងនៅក្នុងសង្គមជាដើមហើយការសំទោសរបស់ពួកគេទៀតសោតគឺมันអាចទទួលយកបាននោះឡើយពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអស់ដែលក compong តែផ្ទុះក៏ក្រើកនឹងការតែមានការព្យាបផាល់បន្ថែមទៀតនោះក្រោយពេលដែលអ្នកប្រើប្រាស់បណ្ដាញសង្គមនានានៅតែបង្ហាញអារម្មណ៍มันអាចទទួលយកបាននៅទង្វើរបស់ពួកគេទាំងនេះយ៉ាងណាក៏ដោយរហូតមកទុននឹងពេលបច្ចុប្បន្នមកយល់ទៅតាមការបញ្ជាក់ពួកនេះ បាទយើងទៅតាមការឲ្យដឹងនោះគឺជាការលក់និងប្រម៉ូទផលិតផលឲ្យគេតែប៉ុណ្ណោះដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like